ស្ដីដល់បងប្អូនទាំងអស់គ្នាតោះឥឡូវយើងទៅមើលទៅខាងក្រៅថាត្រជាក់ប៉ុន្មានណាបងប្អូនពីព្រោះខាងក្រៅគឺដកដប់អង្សាសេណាបងប្អូនចា៎អូខេចា៎នេះបងប្អូនពិតជាត្រជាក់មែនតើចា៎គឺអត់មានព្រិលទេប៉ុន្តែគឺសពេញតែម្ដងចា៎ គឺសពព្រាកតែម្ដងឡើងឥតឈ្លប់ចានេះធ្លាក់អន្សើមវិញណាបងប្អូនចាគឺដកដប់អង្សាសេគឺពិតជាត្រជាក់មែនតើនេះអត់មានឃើញអីទេហើយបើចំពោះដើមឈើវិញគឺអញ្ចឹងបងប្អូនចាដេកលក់អស់ហើយចាគឺដេកលក់រយៈពេល 3-4 ខែនៅរដូវធ្លាក់ព្រិលណាបងប្អូនចាគាត់តែនិយាយទៅគឺចេញផ្សែងតែម្ដងចាគឺងឹតជុំវិញ គឺតែអន្សើមទឹកអន្សើមពេញតែម្ដងចាអត់មានឃើញអីទេប៉ុន្តែត្រជាក់ណាស់តែខ្ញុំឆ្ងល់តែអត់មានព្រិលទេបងប្អូនចាគឺមានតែអន្សើមនៅលើស្មៅដែលសសនោះគឺអន្សើមទេអត់មានព្រិលទេចា អូខេខ្ញុំគ្រាន់តែថតឲ្យបងប្អូនមើលទាំងអស់គ្នាថាពិតជាត្រជាក់មែនតើដកដប់អង្សាសេណាបងប្អូន ចានៅប្រទេសអាល្លឺម៉ង់គឺជុំវិញប៉ែកអឺរ៉ុបតែម្ដងចាអរគុណច្រើនបាយបាយ